ខ្ញុំជាដុកទ័រឆាបារ៉ាអ្នកឯកទេសផ្នែកខ្ញុំបានមកនៅឌូបៃតាំងពីឆ្នាំ1984មកម្ល៉េះខ្ញុំមានឱកាសច្រើនណាស់ក្នុងការស្ដាប់សន្ទរកថារបស់ដុកទ័រសាគីណាចវាពិតជាជក់ចិត្តខ្លាំងណាស់រាល់ពេលដែលខ្ញុំបានស្ដាប់ជាចំណេះវិជ្ជាមានប្រយោជន៍សម្បូរទៅដោយវិជ្ជាសាស្ត្រនិងបើកចំហការយល់ដឹងហើយខ្ញុំតែងតែរំភើបរាល់សំណួរដែលគេបានសួរគាត់ខ្ញុំត្រេកអរខ្លាំងណាស់ដែលបានចូលរួមសំណួរទៅកាន់គាត់សំណួរទី1របស់ខ្ញុំគឺអ្នកបាននិយាយថាកន្លែងដែលជ្រះស្អាតគឺចាំបាច់ត្រូវតែនៅទីតាំងមួយកន្លែងដើម្បីឲ្យមានតុល្យភាពទៅមនុស្សគ្រប់ទិសទីបើតាមគំនិតខ្ញុំមិនដឹងថាខុសឬត្រូវទេព្រះគឺចាំបាច់ត្រូវនៅគ្រប់ទីកន្លែងពោពេញដោយលទ្ធភាពវត្តមាននិងនៅខាងក្រៅគ្រប់ពេលវេលាព្រះមិនត្រូវនៅឋិតថេរមួយកន្លែងនោះទេគឺត្រូវនៅគ្រប់កន្លែងបងប្រុសមិនមែនមូស្លីមបានសួរសំណួរអស់ណាគាត់ចូលចិត្តស្ដាប់សន្ទរកថានឹងការបកស្រាយរបស់ខ្ញុំហើយពេលនេះខ្ញុំក៏ត្រីអរដើម្បីឆ្លើយសំណួររបស់បងប្រុសដែរគាត់សួរថាអល់ឡោះត្រូវនៅគ្រប់កន្លែងគ្រប់ពេលវេលាហេតុអ្វីគាត់ត្រូវមានទីតាំងបងប្រុសខ្ញុំគិតថាបងស្ដាប់ច្រឡំហើយនៅចំណាយរបស់ខ្ញុំខ្ញុំមិនបាននិយាយថាអល់ឡោះស្ថិតនៅទីតាំងតែមួយនោះទេគឺខ្ញុំនិយាយថាកបះទេដែលជាគ្រឹះមិនមែនអល់ឡោះទេកបះគឺជាគិបលាត់គឺជាទិសតែមួយគត់សម្រាប់យើងបែរត្រង់វាពេលដែលយើងគោរពទៅចំពោះព្រះគឺយើងត្រូវបែរទៅគិបលាត់ដើម្បីបញ្ជាក់ពីភាពតែមួយមិនមែនព្រះនៅទីនោះនោះទេកូរ៉ានបាននិយាយនៅក្នុងសូរ៉ាអាល់បកោះទី2ឃ្លីទី177ថាការតម្រង់មុខរបស់ពួកអ្នកទៅទិសខាងកើតឬទិសខាងលិចក្នុងការសន្លប់នោះគឺមិនបានចាត់ទុកជាអំពើល្អទេអំពើល្អនោះគឺអ្នកណាហើយដែលមានជំនឿទៅលើអល់ឡោះនឹងធ្វើបុណ្យលោកតែប៉ុណ្ណោះដូច្នេះអ្នកយល់ខុសហើយកាពះគឺជាគិបលាត់ឬទិសដើមប៉ុណ្ណោះដើម្បីឲ្យមានភាពតែមួយអល់ឡោះបានបង្កើតកន្លែងមួយជាទិសប៉ុន្តែព្រះគឺគ្មានទីតាំងទេព្រះគឺនៅលើអារ៉ាស់អ្វីដែលយើងយល់នោះគឺដើម្បីចង់បានភាពតែមួយនោះគឺចាំបាច់យើងត្រូវបែរទៅទិសតែមួយដូច្នេះដើម្បីភាពតែមួយគេបានយកកប៉ះធ្វើជាទិសដើម្បីឲ្យសំស្របទៅចំពោះមនុស្សទាំងអស់ទូទាំងពិភពលោកក្នុងការបែរទៅទិសតែមួយព្រោះយើងមានចំណុចទៅលើការជប់ជុំគ្នាក្នុងអំឡុងពេលធ្វើមង្គមសាឡាត់នឹងជាទលំចាស់តែមួយនេះអញសង្ឃឹមថាការបកស្រាយរបស់ខ្ញុំនេះត្រូវនឹងសំណួររបស់អ្នកអរគុណច្រើនបាទសួស្តីដុកទ័រសាគីណាចសុខសប្បាយជាទេខ្ញុំជឿថាដុកទ័រហត់ខ្លាំងណាស់ខ្ញុំមានចម្ងល់មួយចង់សួរតើអ្នកស្គាល់សាសនាស៊ីគីសាន់ទេគេបានឲ្យបុរសមូស្លីមម្នាក់ឈ្មោះថាមីយ៉ាន់មីរធ្វើការសាងសង់វិហារមួយដែលមានពណ៌មាសនៅក្នុងទីក្រុងអាមរិសរហើយផ្ទុយទៅវិញហេតុអ្វីបានជាអ្នកនិយាយថាអ្នកដែលមិនមែនជាមូស្លីមគឺមិនអាចទៅលេងក្នុងផ្ទះរបស់ព្រះបានទេតើអ្នកបកស្រាយយ៉ាងណាដែរបើប្រុសសួរថាតើខ្ញុំសុខសប្បាយទេខ្ញុំសុខទេអាល់ហាំឌូលីឡាតែខ្ញុំមិនដាល់គិតថាខ្ញុំហត់នោះទេក្នុងការឆ្លើយទៅកាន់បងប្អូនដែលមិនមែនជាមូស្លីមនោះអ្នកទុនភ្លុនខ្លាំងណាស់ហើយស្អែកព្រឹកនេះមកដល់មួយគឺខ្ញុំត្រូវចេញដំណើរទៅប្រទេសមួយទៀតអ្នកទុនភ្លុនខ្លាំងណាស់ចំពោះខ្ញុំគឺគ្មានបញ្ហាទេខ្ញុំចូលចិត្តរាល់ពេលអ្នកកាន់តែសួរខ្ញុំកាន់តែវិងវៃអ្នកបានសួរសំណួរមួយថាអ្នកមូស្លីមម្នាក់បានដាក់គ្រឹះថ្មមួយនៅក្នុងទីក្រុងអាមរិសរវិហារពណ៌មាសសំទោសវិហារពណ៌មាសកន្លែងជ្រះស្អាតវិហារដ៏ជ្រះស្អាតគាត់សួរថាហេតុអ្វីបានជាគេមិនអនុញ្ញាតឲ្យអ្នកមិនមែនមូស្លីមចូលទៅក្នុងមកកាបងប្រុសខ្ញុំបានឆ្លើយរួចហើយក្នុងសន្ទរកថាមុនបើសិនគេមិនឲ្យអ្នកទៅទីនោះជួនកាលអាមរិសរមិនមែនជាកន្លែងដែលគេហាមឃាត់នោះទេមិនមែនអបគេហាមឃាត់មកកាសនៅម៉ាទីណាជាកន្លែងដែលគេហាមឃាត់អ្នកអាចទៅលេងមស្ជីតណាក៏បានដែរបើសិនអ្នកចង់ទៅលេងមស្ជីតឌូបៃខ្ញុំនឹងនាំអ្នកទៅបងប្រុសភាគច្រើនកន្លែងដែលសម្ដៅទៅគឺកន្លែងគោរពស្ការៈគឺក្នុងទីក្រុងអាមរិសរខ្ញុំនឹងច្បាស់ខ្ញុំស្គាល់ច្បាស់ណាបងប្រុសប៉ុន្តែវាមិនដូចមកកាសនៅម៉ាទីណានោះទេបើអ្នកចង់ទៅលេងមស្ជីតណាក៏ដោយគឺគ្មានបញ្ហាទេខ្ញុំអាចនាំអ្នកទៅបានក៏ប៉ុន្តែចំពោះមស្ជីតទាំងពីរនេះវិញគឺជាកន្លែងដែលគេហាមឃាត់ចំពោះអ្នកដែលមិនមែនជាមូស្លីមចូលគឺត្រូវកែវីសាហើយវីសាដែលទៅកាន់មកកាសនៅម៉ាទីណានោះគឺត្រូវសុទ្ធដល់អន្តររបស់អ្នកពាក្យថាឡៃឡៃរ៉ូឡាមូហាំម៉ាត់រ៉ាសូលឡោះគឺគ្មានតែម្ចាស់លើលែងតែអល់ឡោះហើយមូហាំម៉ាត់ជាជាករីអល់ឡោះដូច្នេះបើអ្នកគ្មានវីសានេះទេគឺមិនអាចទៅបានទេបើសិនជាខ្ញុំបានសោតពាក្យនោះហើយតើខ្ញុំអាចចូលមកកាសមែនទេត្រូវហើយគឺគ្មានអនុញ្ញាតទេល្អណាស់គ្មានបញ្ហាទេអញ្ចឹងតើអ្នកចង់សោតពាក្យនោះទេដើម្បីទៅទីនោះឬដើម្បីមានជំនឿច្បាស់ហើយខ្ញុំឈរនៅទីនេះដើម្បីសោតវាជាមួយអ្នកដតីដែរអញ្ចឹងអ្នកជឿទៅលើពាក្យនេះហើយមែនទេវាងាយស្រួលទេសម្រាប់ខ្ញុំទេមិនមែនសូត្រតាមទេតើអ្នកជឿអត់វាចាំបាច់ត្រូវតែមានជំនឿទៅលើអ្វីដែលខ្ញុំបានសូត្រអញ្ចឹងអ្នកជឿថាម្ចាស់មានតែមួយទេជាការពិតហើយខ្ញុំមានជំនឿលើគាត់តើអ្នកទទួលស្គាល់ថាមហាមជ្ឈិបជិះក្រៃរបស់អល់ឡោះទេគ្មានការសង្ស័យទេគឺគាត់ជាព្យាការីចុងក្រោយ
អ្នកណាដែលគេជឿថាគេមានទេម្ចាស់ឬឡើងទៅអល់ឡោះហើយមុហាម៉ាត់ជាប្រកិរអល់ឡោះនោះគេជាមូស្លីមហើយអញ្ចឹងបើអ្នកជឿទៅលើអ្វីដែលអ្នកសូននោះគឺគេមិនណាគេហាមអ្នកទៅកាន់មក្កាហ្នឹងទេណាទេខ្ញុំកំពុងតែចង់ស្ថិតក្នុងអ្នកមូស្លីមដ៏ត្រឹមត្រូវម្នាក់តើអ្នកចង់ពលជាភាសាអារ៉ាប់ទេជួយត្រូវអល់ផងបងប្រុសតើអ្នកចង់ពលជាភាសាអារ៉ាប់ដែរទេបងប្រុសចង់ពលជាភាសាអារ៉ាប់ទេឡោះណាគ្មានបញ្
أشهد أن محمدًا عبده ورسوله ខ្ញុំ សច្ចា ថា ខ្ញុំ សច្ចា ថា ខ្ញុំ កំពុង បកប្រែ ពាក្យ នេះ ជា ភាសា អង់គ្លេស ខ្ញុំ សច្ចា ថា ខ្ញុំ សច្ចា ថា សច្ចា ថា គ្មាន ទេ ម្ចាស់ គ្មាន ទេ ម្ចាស់ លើកលែង អល់ឡោះ លើក លែង តែ អល់ឡោះ ហើយ ជា គ្រី មូហាម៉ាត់ ហើយ ជា គ្រី មូហាម៉ាត់ គឺ ជា គ្រី អល់ឡោះ ជា គ្រី អល់ឡោះ ជា ខ្ញុំ របស់ អល់ឡោះ ហើយ ខ្ញុំ របស់ អល់ឡោះ ជា ខ្ញុំ របស់ អល់ឡោះ ម៉ាសា អល់ឡោះ បង ប្រុស សូម អល់ឡោះ ផ្ដល់ ប្រជា ដល់ អ្នក សូម ស្វាគមន៍ មក កាន់ សាសនា ដោយ មាន សន្តិភាព ហើយ បើ បង ប្រុស ចង់ ទៅ កាន់ មក្កា និង មាទីណា ពេល ណា នោះ សូម ប្រុស ខ្ញុំ ផង ខ្ញុំ នឹង ចំណាយ ឲ្យ បង ប្រុស អ៊ីនសា អល់ឡោះ អ៊ីនសា អល់ឡោះ អរគុណ ខ្លាំង ណាស់ សូម អល់ឡោះ ផ្ដល់ ប្រជា ដល់ អ្នក អ៊ីនសា អល់ឡោះ ខ្ញុំ ចូល ចិត្ត បរោះ ដូច អ្នក ខ្លាំង ណាស់ ខ្ញុំ ចូល ចិត្ត ការ បក ស្រាយ របស់ អ្នក សូម ព្រះ ជួយ ថែ រក្សា អ្នក នៅ ក្នុង ការ ផ្សព្វផ្សាយ រាជ សារ មួយ នេះ ព្រោះ មនុស្ស ទូ ទាំង ពិភព លោក ត្រូវ ការ វា ជា ចាំបាច់ ពិភព លោក ត្រូវ ការ សន្តិភាព ពិភព លោក ត្រូវ ការ អ្នក ដឹក នាំ ទៅ រក សន្តិភាព ដូច ជា អ្នក សង្ឃឹម ថា អ្នក នឹង ទទួល បាន ការ សប្បាយ រីករាយ និង សុវត្ថិភាព គ្រប់ ពេល